អាយឧត្តមឧត្តមសេនីយ៍តូសោមសុនប្រធានគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំរួមទាំងសហការីបានអញ្ជើញចុះប្រគល់ផ្ទះមួយខ្នងដែលជាខ្នងផ្ទះលេខទី121និងជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាជូនដល់អតីតយុទ្ធជនពិការគឺលោកសោយសាខឿនបច្ចុប្បន្នរស់នៅភូមិទួលសង្កែសង្កាត់កំពង់ថ្មស្រុកសន្ទុកខេត្តកំពង់ធំការប្រគល់នេះគឺត្រូវបានធ្វើឡើងនៅថ្ងៃអាទិត្យទី2ខែមិថុនាឆ្នាំ2019លោកសោយសាខឿនអាយុ56ឆ្នាំអតីតបម្រើការងារនៅក្នុងជួរកងទ័ពនៅឆ្នាំ1993នៅអង្គភាពវរៈសេនាតូចលេខ1ចាស់នៃយោធាខេត្តកំពង់ធំក៏បានទៅរបួសបាក់ឆ្អឹងផ្លូវនិងស្មងជើងខាងឆ្វេងនៅសមរភូមិសុជុលភូមិកយាស្រុកប្រាសាទបាឡាំងខេត្តកំពង់ធំនៅឆ្នាំ1995បច្ចុប្បន្នលោកសោយសាខឿនមានជំងឺប្រចាំកាយដោយមិនអាចប្រកបមុខរបរអ្វីបានឡើយលោកសោយសាខឿនមានភរិយាឈ្មោះនុពៅភរិយាក៏បានមរណភាពចោលគាត់អស់រយៈពេលជាង10ឆ្នាំមកហើយដោយសារជំងឺគ្រួសារនេះអាគាប់គឺគ្មានកូនចៅនឹងគេទេចំណែកផ្ទះថ្មីដែលបានប្រគល់ជូននេះមានការចូលរួមពីមេបញ្ជាការតំបន់បដិបត្តិការសក្រងកំពង់ធំនិងប្រតិជនព្រះសង្ឃវត្តសង្ឃ្លៀងដែលមានទំហំ4គុណនឹង6ម៉ែត្រសាងសង់អំពីឈើខ្ពស់ប៉ុនពីដីរនាបនិងជញ្ជាំងក្តារប្រក់សង្កសីក្រុមការងារសមាគមអតីតយុទ្ធជនកម្ពុជាស្រុកនិងខេត្តក៏បានជួយឧបត្ថម្ភអង្ករចំនួន125គីឡូក្រាមមីយើងចំនួន6កេសទឹកអៀងទឹកត្រី6យួរទឹកក្រូច3កេសនិងថវិកា680,000រៀលផងដែរនិងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃរួមមានគ្រឿងឧបភោគផងដែរនៅក្នុងឱកាសនេះឯកឧត្តមឧត្តមសេនីយ៍តូសោមសុនមេវិជាការតំបន់បដិបត្តិការសក្រងកំពង់ធំក៏បានថ្លែងអំណរគុណចំពោះសប្បុរសជនឈ្មោះឈឿងពុទ្ធីដែលបានជួយឧបត្ថម្ភគ្រឿងឈើសម្រាប់សាងសង់ផ្ទះនិងសូមជូនពរលោកជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើននិងសុខភាពល្អខេត្តកំពង់ធំខ្ញុំបុណ្ឌរដ្ឋាធ្វើសេចក្តីរីករាយ